OK សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះគឺយកបានដាក់ mic ណានេះថនទូរស័ព្ទអញ្ចឹងសំឡេងវាអត់សូវល្អអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញពី bot ដដែលទេគឺខ្ញុំបង្ហាញ account មួយខ្ញុំនឹងដាក់នៅលើខាងនេះដាក់នៅលើ screen ខាងនេះដើម្បីបង្ហាញឲ្យអ្នកគ្នាមើលថាតើ bot ខ្ញុំចំណេញប៉ុណ្ណាហើយគ្នាយើងគឺគាត់ដាក់កាលពីម្សិលមិញថ្ងៃអញ្ចឹងថ្ងៃនេះគឺគាត់ចំណេញបាន14ដុល្លារអញ្ចឹងម្សិលមិញថ្ងៃ10ដុល្លារអញ្ចឹងវាស្មើនឹង24ដុល្លារអញ្ចឹងគាត់ដាក់2ថ្ងៃបាន24ដុល្លារហើយគាត់ចំណាយត្រឹមតែ55ដុល្លារក្នុងមួយខែទេហើយគាត់ទទួលបាន24រៀលហើយអញ្ចឹងចិត្តរួចថ្លៃ VPS ហើយអញ្ចឹងយើងនឹងបន្ត run រហូតដល់ទៅគាត់រួចខ្លួនហើយបានចំណេញមកវិញទៀតឥឡូវអ្នកគ្នាអញ្ចឹង bot របស់យើងគឺចំណេញរាល់ថ្ងៃតែម្ដងគឺមួយថ្ងៃ5%ទៅ10%អញ្ចឹងបើយក5%គឺសុវត្ថិភាពខ្លាំងមែនទែន5%ឬក៏10%គឺ recommend ឲ្យតែបើសិនជា account ធំយកតែ5%នៃលុយដើមគឺអេម5%នៃលុយដើមឥឡូវអ្នកគ្នាច្រើនមេច្រើនទេមានប៉ុណ្្នឹងហើយ OK ជួបគ្នាវីដេអូក្រោយខ្ញុំនឹង update តាក់ទងទៅនឹង bot ឬក៏ប្រាប់ពីបញ្យល់ពីការ trade នៅក្នុងវិស័យ forex តទៅមុខទៀត។ OK bye bye ជួបគ្នាវីដេអូក្រោយ។